ហើយអ្វីដែលសំខាន់នោះគឺបងចង់និយាយថាយើងខ្លាំងនិយាយចំខ្លាំងខ្លាំងដូចគ្នាល្អល្អដូចគ្នាណាហើយចំណាយប្អូនខាងនោះក៏គាត់មានបញ្ហាតិចតួចទេតែអ្វីដែលសំខាន់គឺយើងត្រូវរឹកហាត់បន្ថែមព្រោះនៅមានកន្លែងផ្សោតតិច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 ដែរណាអូខេអញ្ចឹងឥឡូវបងសូមប្រកាសលទ្ធផលប្អូនដែលបានជាប់ជ័យលាភីនៅថ្ងៃនេះគឺសូមអបអរសាទរដល់ប្អូនរីក ចាហើយឃើញថាប្អូនប្រុសរត់ដែលមិនបានទទួលជ័យលាភីសូមកុំអត់អន់សុពន្ធចិត្តអីណាអូនណាហើយមានលួចអន់ចិត្តជាមួយនឹងប្អូនរៀងអីហ៎អត់ទេបាទអត់ទេចាហើយយើងជូនពរមិត្តភក្តិយើងទៅសប្តាហ៍ក្រោយក្រោយទៀតឲ្យបានទទួលជ័យលាភីទៀតណាបាទអូខេអូនអរគុណមានអ្វីចង់និយាយចង់ក្រោយបាទសុំជួយខ្ញុំអត់មានអីទេប្រមោះ អរគុណសម្រាប់ការតាមដានទស្សនាពីរុកសីអ្នកនាងកញ្ញាអរគុណដល់គណៈកម្មការហើយសូមអរគុណដល់ទស្សនិកជនតាមគេថានិងអរគុណដល់ការផ្ដល់សេវាពាក់ពីមីស្ទ័របែនបាទសូមបញ្ជាក់ផងដែរថាបើសិនជាទូជរបស់យើងចង់ចូលរួមប្រកួតកម្មវិធីពេញចិត្តរយៈពេល២គឺនៅតែអាចមកទទួលពាក្យបាននៅឯ MyTV រសីកៅឬក៏អាចដាក់ពាក្យបានតាមរយៈ MyTV.com.th ព័ត៌មានបន្ថែមសូមចុចសប្រាំ៣ប្រាំរយហាសប្រាំ៣រយដប់ប្រាំឬក៏សូមចុចសប្រាំ៣ប្រា